បងផ្លេចកាបូបកាំងវាហើយអឺបាទចាំឯងទៅឈុតខ្ញុំទៅអេទៀតមិនយកទុកឡានទៅស្អាតច្បាយអូមិនចាំបាច់ទេបងចាំអូនយកទៅទុកឲ្យលោកប្តីជើងល្អដោះសាសដល់ពេលណាទៀតបើខ្ញុំដាក់ GPS នៅក្នុងកាបូបបងហើយទៅណាក៏ខ្ញុំដឹងដែរបងតាប៉ាមិនដឹងកុំសង្ឃឹមតែដឹងជើងតាតន់ឲ្យសោះរឿងល្បិចធូលល្បិចស្អាតហ៎ឯងយកបងខ្ញុំយកប្អូនមកទៅឯងអូនេះបងឯងបកាយកចិត្តអូនមែនបងអូនចង់ខឹងនឹងឯងឯងអូបងនិយាយចឹងអាកូនក្មេងហ្នឹងណាគេដែរបងខ្ញុំអូនប្រុសរបស់គាត់អូណាតើអូនប្រុសបងតាមកប្តីខូចបែបនេះប្រពន្ធមានតែឆ្លាតនិងកាចទៅបានឥឡូវការងារគេដកអស់វិញមិនហើយសួនអញ្ចឹងហ៎មិនដឹងថាបងទៅសួនបងកុំស្មានថាខ្ញុំមិនដឹងខ្ញុំបានលួចដាក់ GPS ចុះអានៅក្នុងកាបូបបងយកចោលតាអានឹងខូចទេអត់ខូចទេអាល្អខ្ញុំលើកដាក់នៅក្នុងខោបងឯងនេះពេលនេះបងឯងចាប់ផងខ្ញុំឯងដឹងទេចុះអើខ្ញុំមានវិធីវិធីខ្ញុំគឺដាក់និតដេកផ្លែតហើយទៅព្រៀបវាមានប្រសិទ្ធភាព4ម៉ោងអឺឯងបាយយូរម៉ែម៉ាក់គាត់ឯងដោះអាគុយទាំង3ឡានប៉ាកុំតែអស់សង្ឃឹមអត់វិធីនឹងមួយយើងនៅមានវិធីមួយទៀតមែនទេបាទនេះហើយគឺជាដំណោះស្រាយយ៉ាងឡើយប៉ាគិតថាស្នាដៃយើងល្អអត់គឺល្អណាស់ប៉ុន្តែណាបាក់គាត់ឯងវាឆ្លាតទៅខ្លួនឯងទៅទៀតតែមើលអឺចប់ហើយប៉ាកូនមានវិធីមួយទៀតមានទៀតមានមួយទៀតមែនទេមែនយ៉ាងមិនដែរប៉ាអត់កូនពីអ្នកឲ្យកូនប្រងតាណាគឺហាត់ប្រាណមែនគឺបងឡងខូនទៅហាត់ប្រាណតាទៅហាត់ប្រាណទាំងយប់អញ្ចឹងអអូហាត់ថ្មនោះវាទៅជាសាយទាំងអស់គ្នាណានៅថ្ងៃអាទិត្យទី8ខែកក្កដាឆ្នាំ2018ក្នុងកម្មវិធីខ្លែងរឿងនោះវាអយុត្តិធម៌អើយកូនឯងកំពុងចិត្តស្អីម៉ាក់ធ្វើអញ្ចឹងវាត្រឹមត្រូវហើយខ្ញុំមិនដឹងហ្នឹងទេមិនស្អីចាមិនដឹងហ្នឹងចប់ហើយ